ព្រះសង្ឃខ្មែរក្រោមភៀសព្រះកាយក្រោយទំលាយរឿងអញ្ញាធរយួនរំលោភយកដីរបស់វត្តខ្មែរមួយនៅខេត្តមាត់ជ្រូកដើម្បីសាងសង់ទីស្នាក់ការភូមិអញ្ញាធរយួនស្រុកស្វាយទងខេត្តមាត់ជ្រូកនៃដែនដីកម្ពុជាក្រោមបានគម្រាមចាប់ព្រះកាយព្រះសង្ឃខ្មែរក្រោមមួយអង្គព្រះនាមចៅសារ៉ាត់កាលពីពេលថ្មីៗនេះបន្ទាប់ពីព្រះអង្គរាយការណ៍ទៅកាន់បណ្ដាញផ្សព្វផ្សាយនៅក្រៅប្រទេសពីសកម្មភាពអញ្ញាធរយួនចុះទៅឈូឆាយនិងវាស់វែងរឹបអូសយកដីវត្តមកធ្វើទីស្នាក់ការរបស់ខ្លួននៅពេលភៀសព្រះកាយមកដល់ក្រៅប្រទេសព្រះដៃព្រះគុណចៅសារ៉ាត់បានប្រាប់វិសុទ្ធសម្លេងកម្ពុជាក្រោមថាដោយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនព្រះអង្គក៏បានសម្រេចភៀសព្រះកាយចេញពីស្រុកកំណើតទៅក្រៅប្រទេសដើម្បីគេចចេញពីការតាមចាប់ខ្លួនរបស់អាញាធរយួនដោយរឿងនេះគឺរឿងដៃដែលតំណងជាមួយអាញាធរយួននេះហើយដែលបានមករំលឹកសិទ្ធមកលើវត្តថ្មជីងថ្មក៏ចាញ់មុខតវ៉ាហើយក៏បានផ្សាយសម្លេងហើយបង្ហោះតាមបណ្ដាញសង្គម Facebook និង VOKK ផងហើយអាញាធរយួននឹងក៏បានចង់ប្រកាន់ថាថាអានឹងនិយាយពីអត់ពិតដើរបំភពបំផុលផ្នែកខាងអាញាធរនឹងនៅក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យប្រទេសវៀតណាមនេះមានការជ្រៀតជ្រួលទៅផ្នែកខាងអាញាធរនឹងចង់ប្រកាន់ថាបែបនេះហើយក៏រួមវិធីដើម្បីចាប់ថ្មគេបានគម្រាមកំហែងថាបើសិនជាថ្មនៅក្នុងនេះគេនឹងគម្រាមកំហែងឬមួយក៏គេចាប់សិទ្ធឬក៏គេចាប់ថ្មនឹងយកទៅដាក់គុកចំណុចនេះថ្មទទួលបានដែលលោក5ថ្មថាថ្មនឹងនៅអត់បានទេត្រូវតែរត់បើសិនជាមិនរត់គេនឹងមកចាប់ហើយដូច្នេះទៅថ្មរោគដំណោះស្រាយដើម្បីភៀសខ្លួនមកស្រុកខ្មែរមកដល់សប្តាហ៍នេះព្រះដៃព្រះគុណចៅសារ៉ាត់បានរំលឹកឡើងវិញអំពីចំនួនដីធ្លីនោះថានៅព្រឹកថ្ងៃទី6ខែធ្នូ2017កន្លងទៅនេះដីវត្តទំពូងក្រោមស្ថិតនៅឃុំលឿងភីស្រុកស្វាយតងខេត្តមាត់ជ្រូកត្រូវបានអាជ្ញាធរយួនមួយក្រុមចុះមកទន្ទ្រានដីវត្តយកធ្វើជាកម្មសិទ្ធិរួចបើកការដ្ឋានសាងសង់ទីស្នាក់ការនគរបាលភូមិនិងទីប្រជុំរបស់អាជ្ញាធរយួននៅលើដីវត្តតែម្ដងព្រះអង្គមានសង្ឃដោយការបន្តថាក្នុងពេលក្រុមអាជ្ញាធរយួនកំពុងធ្វើសកម្មភាពឈូសឆាយដីនិងយកគ្រឿងបរិក្ខារសំណង់សម្រាប់សាងសង់ទីស្នាក់ការនោះព្រះចៅអធិការវត្តរួមជាមួយពុទ្ធបរិស័ទជើងវត្តផងនោះបានតវ៉ាជំទាស់និងឲ្យរុះរើយកគ្រឿងបរិក្ខារសំណង់ទាំងអស់ចេញពីដីវត្តប៉ុន្តែបែរជាក្រុមជនជាតិយួនទាំងនោះគំរាមកំហែងដោយប្រើពាក្យជេរប្រមាថពាក្យអសុរោះនិងសម្ដីហិង្សាដាក់ព្រះសង្ឃនិងពុទ្ធបរិស័ទវិញព្រះដៃព្រះគុណចៅសារ៉ាត់បានរៀបរាប់ប្រាប់វិសុទ្ធសម្លេងកម្ពុជាក្រមអំពីដំណើររឿងប្រវត្តិរបស់ដីវត្តទំពូងក្រោមដែលរដ្ឋអំណាចយួនរឹបអូសយ៉ាងដូចនេះខ្ញុំកណាអាត្មាភាពដែលមានរឿងមួយគឺនៅក្នុងដែនដីកម្ពុជាក្រមនៃខេត្តមាត់ជ្រូកស្រុកស្វាយទុំគឺរឿងដីធ្លីដែលត្រូវអាជ្ញាធរយួនរំលោភបំពានរឹបអូសយកធ្វើទីស្នាក់ការរបស់ខ្លួនក្នុងចំណុចនេះដើម្បីជម្រាបជូនវិទ្យុសម្លេងខ្មែរកម្ពុជាក្រមឲ្យបានជ្រាបនិងដើម្បីបានជួយរកដំណោះស្រាយជូនវត្តនៃអង្គខ្ញុំកណាអាត្មាភាពផងករណីនេះខ្ញុំកណាអាត្មាភាពនឹងសូមរៀបរាប់អំពីដើមមកតែម្ដងគឺរដ្ឋាភិបាលវៀតណាមកំពុងតែធ្វើការរឹបអូសយកដីវត្តមួយប្លង់សម្រាប់ធ្វើទីស្នាក់ការរបស់គេដោយគ្មានការអនុញ្ញាតអំពីប្រសង់ដែលជាបច្ចោអធិការនៅក្នុងអារាមដ្ឋានគឺកាលពីដើមមកដីវត្តមួយប្លង់ដែលនៅទិសខាងលិចនៃវត្តនៅមុំរបងខាងលិចគឺមានទីស្នាក់ការរបស់គេមួយប៉ុន្តែទីស្នាក់ការនេះគឺត្រូវបានបច្ចោអធិការចំនួនមុនលោកអនុញ្ញាតឲ្យរដ្ឋាភិបាលធ្វើប៉ុន្តែការដែលអនុញ្ញាតឲ្យធ្វើនេះគឺមិនមែនធ្វើភ្ជាប់រហូតទេគឺកំណត់ឆ្នាំធ្វើរយៈកាលប្រមាណឆ្នាំត្រូវរើចាញ់អញ្ចឹងគឺមានលិខិតមានក្តាស់ត្រឹមត្រូវដល់ក្រោយមករដ្ឋាភិបាលយួននឹងដែលនៅក្នុងឃុំក្នុងស្រុកនឹងវាមានចិត្តលោភលន់វាចង់បានបន្ទប់ទឹកចង់ធ្វើបន្ទប់ទឹកធ្វើបន្ទប់អនាម័យទៀតនេះវាក៏ស្នើសុំពុទ្ធបរិស័ទស្នើសុំចៅអធិការរហូតដល់ប្រចាំអធិការបដិសេធប្រចាំអធិការក្រោយលោកបដិសេធថាអត់ឲ្យទេព្រោះអីនឹងជាដៃវត្តហើយក៏មិនមែនជាដៃរបស់ពុទ្ធបរិស័ទហើយក៏មិនមែនជាដៃរបស់ព្រះសង្ឃគឺជាដៃវត្តអត់ឲ្យបានការដែលរឿងនេះស្ងាត់ទៅហើយរដ្ឋាភិបាលក៏អត់ហ៊ាននិយាយអីទៀតដែររហូតមកដល់ថ្ងៃទី6ខែ12ឆ្នាំ2017ហ្នឹងដែលញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយគឺរដ្ឋា
ពិបាលយួននឹងធ្វើការរំលោភសិទ្ធយ៉ាងធ្ងន់ធ្ងរតែម្ដងចំពោះព្រះសង្ឃគឺរំលោភសិទ្ធយកដីវត្តការរំលោភសិទ្ធនេះគឺអត់មាននិយាយរួមគឺអត់មានការសញ្ញេអំពីបច្ចោអតិការឬក៏ពុទ្ធបរិស័ទអង្គណាមួយដែលជំហរថាឲ្យរដ្ឋាភិបាលនឹងទៅធ្វើទីស្នាក់ការកន្លែងនឹងទេហើយទីស្នាក់ការនឹងគឺគម្រោងគេធ្វើនឹងគឺបណ្ដោយ16ម៉ែត្រទៅទឹង4ម៉ែត្រគេធ្វើអានឹងគ្រាន់តែកន្លែងបន្ទប់ទេហើយចុះនៅខាងក្រៅទីលានអីផ្សេងអានឹងយើងអត់តន់គិតអត់តន់គិតអញ្ចឹងមិនន័យថាធ្វើមួយហើយថែមមួយទៀតវាទៅជា2ទៅជា2ដឹងគេវាយអាចាស់ចោលឬក៏អត់យើងក៏មិនតន់ដឹងពេលនេះប្រសងក្នុងវត្តក៏បាននិយាយជាមួយពុទ្ធបរិស័ទថាយើងមិនត្រូវឲ្យទេព្រោះអីនឹងជាដីរបស់វត្តមិនមែនជាដីរបស់លោកហើយក៏មិនមែនជាដីរបស់ពុទ្ធបរិស័ទពុទ្ធបរិស័ទក៏យល់ព្រមរហូតភ្ជុំពី3ដងហើយក៏យល់ព្រមរហូតដល់រដ្ឋាភិបាលនឹងដោយមានចិត្តលោភលន់ពេកទៅដើរបំផុសបំផុលនិយាយលោកចៅអតិការលោកអញ្ជិះអញ្ជោះទៅហើយថាកុំឲ្យជឿលោកកុំឲ្យជឿលោកប្រយ័ត្នជាប់គុកប្រយ័ត្នគេចាប់អីអញ្ជិះអញ្ជោះដើរគម្រាមកំហែងពុទ្ធបរិស័ទក្នុងភូមិនៅក្នុងចំណុចនេះឈ្មោះថាការគម្រាមយ៉ាងខ្លាំងចំពោះពុទ្ធបរិស័ទដែលលែងធ្វើលែងឲ្យពុទ្ធបរិស័ទនេះមានការទុកចិត្តចំពោះប្រជាអតិការនៅក្នុងវត្តអ្នកគ្រប់គ្រងអារាមដ្ឋានគ្រប់គ្រងពុទ្ធបរិស័ទអញ្ចឹងនៅក្នុងចំណុចនេះឈ្មោះថាការឈ្លានពានរំលោភសិទ្ធរឹបអូសប្លន់យកតែម្ដងមិនមែនលែងអីគឺមហាចោលតែម្ដងដែលប្លន់យកដីវត្តវត្តតំពូងក្រោមដែលសពថ្ងៃគ្មានរបងទេហើយណាមួយប្រសង់កំពុងគង់នៅក្នុងវត្តនេះបានតែ2អង្គទៀតបានតែ2អង្គឃើញលោកតិចពេបជ្រាយតន់ខ្សោយមានអីពួកគាត់នឹងចង់បានណាស់ណាក៏ទៅប្លន់តែម្ដងអញ្ចឹងឈ្មោះថាការប្លន់នេះស្របច្បាប់ហើយបើយើងគិតទៅតវ៉ាដែរតែគ្មានសិទ្ធិអំណាចតវ៉ាឲ្យបានជោគជ័យបានត្រឹមតែនិយាយគួររំលឹកថាចំនួនបញ្ហាដីធ្លីនៅតាមវត្តអារាមនៅកម្ពុជាក្រោមនាពេលប៉ុន្មានឆ្នាំចុងក្រោយនេះតែងកើតមានឡើងជារឿយៗដោយពលរដ្ឋជាជនជាតិយួនតែងតែទៅរំលោភរឹបអូសយកដីវត្តដោយខុបខិតជាមួយអាជ្ញាធរយួនរួចចុះបញ្ជីបានកម្មសិទ្ធិដីធ្លីមកធ្វើជារបស់ខ្លួនជាក់ស្ដែងដោយករណីចំនួនបញ្ហាដីធ្លីនៅវត្តមុនីរាំងសីមេពាំងជាមួយនឹងជនជាតិយួនបានអូបន្លាយរ៉ាំរ៉ៃជាយូរមកហើយនឹងករណីមួយទៀតដែលទើបនឹងកើតឡើងថ្មីៗនេះគឺជនជាតិយួនយកដីរបស់វត្តពោធិភិរមរាំងសីនៅស្រុកកំពង់ស្ពានខេត្តព្រះទ្រពាំងធ្វើជាដីរបស់រដ្ឋហើយបន្ទាប់មកពុះលក់ឲ្យឈ្មួញប៉ុន្តែរហូតមកដល់ពេលនេះរដ្ឋាភិបាលយួននៅតែធ្វើប្រងើយដោយមិនព្រមដោះស្រាយឲ្យបានដាច់ស្រេចនៅឡើយចាជំវិញរឿងនេះដែរនៅបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃយើងខ្ញុំនឹងមានបទសម្ភាសជាមួយប្រដៃប្រគុណចៅសារ៉ាត់អំពីបញ្ហាដីធ្លីនៅក្នុងវត្តទំពូងក្រោមថាតើមានដំណើររឿងរ៉ាវយ៉ាងណាខ្លះនិងមូលហេតុអ្វីខ្លះបានជាព្រះអង្គសម្រេចភៀសព្រះកាយចេញពីស្រុកកំណើតទៅក្រៅប្រទេសចាសូមលោកអ្នករងចាំស្ដាប់កិច្ចសម្ភាសនៅពេលបន្តិចទៀតនេះសូមអរគុណជូសង្គ្រាធម្មិនបានបោកបក់នៅប៉ែកខាងត្បូងប្រទេសហ្វីលីពីនតាំងពីថ្ងៃសុក្រទី20ធ្នូបានបន្តដំណើរឆ្លងកាត់សមុទ្រចិនខាងត្បូងឆ្ពោះទៅកាន់ដែនដីកម្ពុជាក្រោមឬភាគខាងត្បូងនៃប្រទេសវៀតណាមនៅថ្ងៃទី24និងទី25ខែធ្នូនេះរដ្ឋាភិបាលវៀតណាមបានចាត់ទុកហេតុការណ៍នេះថាជាព្យុះសង្គ្រាមប្រវត្តិសាស្ត្រហើយបានជម្លៀសប្រជាពលរដ្ឋរាប់ម៉ឺនអ្នកចេញពីតំបន់ដែលមានភ្ជុះខ្លាំងទៅកាន់ទីសុវត្ថិភាពយោងតាមមជ្ឈមណ្ឌលឧតុនិយមរដ្ឋវៀតណាមបានឲ្យដឹងថានៅវេលាម៉ោង1រសៀលថ្ងៃទី25ខែធ្នូភ្ជុះសង្គ្រាបានធ្វើដំណើរបោកបក់ពីសមុទ្រចិនខាងត្បូងកាត់កោះត្រឡាចចម្ងាយប្រមាណ200គីឡូម៉ែត្រហើយបន្តដំណើរឆ្ពោះទៅភាគខាងជើងឈូងសមុទ្រថៃទៅបីដំណើររបស់ភយុះមិនបានបោកបក់ចំដែនដីកម្ពុជាក្រោមដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសវៀតណាមយ៉ាងណាក៏ដោយតែចំហាយភយុះបណ្ដាលឲ្យមានខ្យល់កំបុតត្បូងនិងភ្លៀងធំធ្វើឲ្យខូចខាតផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់ប្រជាជននៅតាមបណ្ដោយមាត់សមុទ្រទីភ្នាក់ងារព័ត៌មាន Reuters បានដកស្រង់ប្រភពពីគណៈកម្មការគ្រោះមហន្តរាយវៀតណាមរាយការណ៍ថាមនុស្សប្រមាណ 74,000 នាក់នៅក្នុងប្រទេសវៀតណាមបានរដ្ឋាភិបាលជម្លៀសចេញពីតំបន់ភ្ជុះខ្លាំងបំផុតចំណែកនៅដែនដីកម្ពុជាក្រោមមានខេត្តមួយចំនួន
ដែលរួងផលប៉ះពាល់ពីព្យុះសង្ឃរារួមមានកោះត្រឡាចយួនហៅថាគងដាវខេតក្លែងខេតមេសរដែលយួនហៅថាខេតទៀងយ៉ាងខេតកំពង់ឫស្សីឬខេតបេនតែខេតប្រតប៉ែងខេតទឹកខ្មៅនិងខេតពលាវនៅប្រទេសហ្វីលីពីនព្យុះសង្ឃរាថាំប៊ិនបានសម្លាប់មនុស្ស408នាក់បាត់ខ្លួន164នាក់និងនៅមាន40000នាក់បានបង្ខំចិត្តចាក់ចេញពីផ្ទះសំបែងទៅជ្រកកោននៅតាមមណ្ឌលសង្គ្រោះរៀបចំដោយរដ្ឋអំណាចនេះបើយោងតាមព័ត៌មានប្រកាសដោយក្រមប៉ូលីសនិងក្រមអ្នកជួយសង្គ្រោះនៅថ្ងៃអាទិត្យទី24ខែធ្នូនេះបើតាមសហព័ន្ធអន្តរជាតិនៃកាកបាទក្រហមនិងអន្តចាំក្រហមមានអ្នករត់ភៀសខ្លួនឬជនរងគ្រោះដោយព្យុះសង្ឃរាថាំប៊ិនសរុប 70,000 នាក់ក្រៅពីមនុស្សស្លាប់បាត់ខ្លួននិងរត់ចោលផ្ទះសំបែងព្យុះសង្ឃរាថាំប៊ិនក៏បានបោកបក់បំផ្លាញទ្រព្យសម្បត្តិនិងផ្ទះសំបែងជាច្រើនរយខ្នងព្រមទាំងនាំមកជាមួយនៅភ្លៀងដ៏ខ្លាំងក្លាបង្កជាទឹកជំនន់ផងដែរសេចក្តីប្រកាសនឹងជួនដំណឹងអំពីទម្រង់បែបបទចូលជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅយោងតាមសេចក្តីប្រកាសនឹងជួនដំណឹងរបស់លោកថាច់សេជាប្រធានសភាតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រៅចុះថ្ងៃទី9ខែតុលាឆ្នាំ2017ស្ដីពីលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅឆ្នាំ2000បានធ្វើវិសោធនកម្មនៅឆ្នាំ2017ដោយគណៈកម្មការនយោបាយអាណត្តិកាល2016ដល់2020អំពីសមាជិកសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅតាមលក្ខន្តិកៈនៃសហព័ន្ធខ្មែរកម្ពុជាក្រៅត្រង់មាត្រា5ប្រការ 5.5 កថាខណ្ឌខស្ដីពីសមាជិកសកម្មនៃសហព័ន្ធខ្មែរកម្ពុជាក្រៅនៅជុំវិញពិភពលោកត្រូវដាក់ពាក្យសូមចូលជាសមាជិកសាជាថ្មីបើទោះបីជាសមាជិកខ្លះបានបម្រើសហព័ន្ធខ្មែរកម្ពុជាក្រៅតាំងពីឆ្នាំ1985ក៏ដោយចុះក៏ត្រូវតែបំពេញបែបបទសារឡើងវិញដើម្បីឲ្យទាន់សភាពការបច្ចុប្បន្នឬអាប់ដេតការដាក់ពាក្យសូមចូលជាសមាជិកពេញសិទ្ធិនៃសហព័ន្ធខ្មែរកម្ពុជាក្រៅលោកស្រីត្រូវបង់វិភាគទានដល់សហព័ន្ធខ្មែរកម្ពុជាក្រៅចំនួន150ដុល្លារជារៀងរាល់ឆ្នាំតែបើមានភរិយាស្វាមីឬកូនចៅមានអាយុលើ18ឆ្នាំក្នុងបន្ទុកគ្រួសារស្ម័គ្រចិត្តចូលសមាជិកដែរនោះត្រូវបង់ថែមម្នាក់ៗចំនួន50ដុល្លារសូមបញ្ជាក់ថាអ្នកទី1បង់វិភាគទានចំនួន150ដុល្លារអ្នកទី2បង់វិភាគទានចំនួន50ដុល្លារអ្នកទី3បង់វិភាគទានចំនួន50ដុល្លារអ្នកទី4បង់វិភាគទានចំនួន50ដុល្លារនិងទី5បង់វិភាគទានចំនួន50ដុល្លារលក្ខនិងលក្ខការចូលជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រៅមានផលប្រយោជន៍សំខាន់ចំនួន5យ៉ាងគឺទី1មោទនភាពជាខ្មែរក្រៅទី2ជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅទី3មានសិទ្ធិបោះឆ្នោតជ្រើសរើសគណៈកម្មការនយោបាយជារៀងរាល់4ឆ្នាំម្ដងទី4ថវិកាចំនួន150ដុល្លារសម្រាប់ទ្រទ្រង់នៃសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅនិងទី5ជាបានសម្គាល់ខ្លួនពិតប្រាកដជាពលរដ្ឋខ្មែរក្រៅជនជាដើមអាស្រ័យហេតុនេះសូមសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រៅនៅជុំវិញពិភពលោករស់រានដាក់ពាក្យចូលរួមសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រៅឲ្យបានទាន់ពេលវេលាដើម្បីបានបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំគណៈកម្មការនយោបាយនៅឆ្នាំ2020ខាងមុខនេះព័ត៌មានបន្ថែមសូមលោកស្រីតាក់ទងការិយាល័យផលិតបានសមាជិកតាមរយៈអ៊ីមែល idcard@khmaekrao.org ឬ vokk2001@gmail.com ឬតាមទូរស័ព្ទលេខ4085505060ឬចូលគេហទំព័រ vokk ទាញយកទម្រង់លិខិតស្ម័គ្រចិត្តចូលជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រៅដើម្បីបំពេញបែបបទតាមទម្រង់លិខិតនោះរួចផ្ញើទៅតាមអ៊ីមែលឬតាមប្រអប់សម្បត្តិ PO Box 51201San Jose, California 95151 USA
Nơi thay này, ví dụ xâm lên Campuchia Krom xung lực dụng mệt ra tì 63 nâng tì 64 nơi sẽ đầy bộ cách chia sạc có. Rồi bỏ ông ca xã hạ bộ chia chết đầy bí sách trong chiếc đám. Đại án đào lược xương xâm rạch chia tì bộ xá nơi xã hạ quân mai Campuchia Krom. Một sai chút bởi dự mất bàn sát đốt tờ tử. Mệt ra 67, sật thị tiền lại. Đại bàn trời tù tù school nông sẽ đầy bộ cách này. Bằng cách bàn chia bọt tờ than áp ประมาณสำหรับการรู้เรียนมีนชีวิตพิบไทรทนหนังสุขมาลพิบระบอบจนเจ็ดดามเลิบปิพบลูกเมตราใส่สมบูรณ์สถิหนังเสรีพิบแตงออกแต่บานตัวตุสกอลขนมสกัดประกาศนี่ตรบานเทนีกาเปียดอยสมากเนี่ยจมพัวจนเจ็ดดามแตงบรอหนังสตรีដែលពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនាទីអាននៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគបន្តនៅក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយសភាស៊ើបសួរសាលាឧទ្ធរណ៍ច្រានចោលបណ្ដឹងសុំនៅក្រៅឃុំអតីតបុគ្គលិកវិទ្យុអសេសេរីសភាស៊ើបសួរនៃសាលាឧទ្ធរណ៍នៅព្រឹកថ្ងៃអង្គារនេះបានសម្រេចច្រានចោលភ្លាមៗបន្ទាប់ពីបើកសវនាការជំនុំជម្រះអសាធារណៈមួយពាក់ព័ន្ធនឹងបណ្ដឹងសំនៅក្រៅឃុំរបស់អតីតបុគ្គលិកវិទ្យុអសេសេរី២រូបបតាមលោកកៅវ៉ានីមេធាវីការពារសិទ្ធិឲ្យលោកអ៊ួនឈិននិងលោកយាងសុជាមេត្តាបានប្រាប់ថាក្នុងរឿងក្តីនេះក្រោយពីសភាប្រមទ័នសាលាឧទ្ធរណ៍បើកសវនាការមកលោកចៅក្រមខុនលៀងមេងប្រធានក្រុមប្រឹក្សាជំនុំជម្រះបានប្រកាសថាសំណុំរឿងសុំនៅក្រៅឃុំបណ្ដោះអាសន្ននេះសភាប្រមទ័នសាលាឧទ្ធរណ៍មិនអនុញ្ញាតឲ្យកូនក្តីលោកបាននៅក្រៅឃុំតាមការស្នើសុំទេមូលហេតុដោយសារសំណុំរឿងកំពុងដំណើរការស៊ើបអង្កេតនៅឡើយគូរំលឹកថាអតីតបុគ្គលិកវិទ្យុអស៊ីស្រីលោកអ៊ួនឈិននិងលោកយាងសុជាមេត្តាត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅក្នុងផ្ទះសំណាក់យីហាវម៉ារឌីស្ថិតនៅជិតគូលស្ពានស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យកាលពីប្រលប់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017ពេលថ្មីៗនេះអាជ្ញាធរយួនបានរឹបយកដីវត្តតំពូងក្រោមនៅស្រុកស្វាយទងខេត្តមាត់ជ្រូកទៅធ្វើជារបស់រដ្ឋព្រះដៃព្រះគុណចៅសារ៉ាត់ជាព្រះសង្ឃនៅក្នុងវត្តនេះបានចេញមុខតវ៉ាហើយត្រូវអាជ្ញាធរយួនគម្រាមថានឹងចាប់ដាក់គុកដោយបារម្ភពីសុវត្ថិភាពព្រះអង្គបានភៀសព្រះកាយពីស្រុកកំណើតទៅក្រៅប្រទេសតើបញ្ហាដីធ្លីនៅក្នុងវត្តទំពូងក្រោមមានរឿងរ៉ាវយ៉ាងណាខ្លះលោកសឿនចាញ់ចាំងសហការីនៃវិទ្យុសំឡេងកម្ពុជាក្រោម VOKK និងទូរទស្សន៍ប្រៃនគរបានសម្ភាសព្រះដៃព្រះគុណចៅសារ៉ាត់អំពីរឿងនេះដូចតទៅខ្ញុំគណៈសូមថ្វាយបង្គំព្រះដៃព្រះគុណគណៈអូចម្រើនពរបងគណៈខ្ញុំគណៈសូមឲ្យប្រដេចប្រគុណជួយណែនាំខ្លួនផងថាតើប្រដេចប្រគុណមានប្រណាមអ្វីហើយមានស្រុកកំណើតមកពីខេត្តណាដែរនៅដែននៃកម្ពុជាក្រមគណៈជាខាងដើមខ្ញុំបានសូមមកស្ការចំពោះសហជុំ3នៃប្រដ្ឋថាឲ្យពិសេសទៅគោរពថ្វាយគំរធារាធារៈគ្រប់ព្រះអង្គទាំងក្នុងស្រុកនិងក្រៅប្រទេសនិងសូមចម្រើនពរជាញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរខ្ញុំកណ្ណាភិក្ខុសន្តិវរោចៅសារ៉ាត់ដែលមានភូមិកំណើតស្រុកកំណើតគឺនៅភូមិទំពូងឃុំលឹងភីស្រុកស្វាយទងខេត្តមាត់ជ្រូកកម្ពុជាក្រោមបងកណ្ណានៅពេលថ្មីថ្មីនេះអាជ្ញាធរយួននៅស្រុកស្វាយទងខេត្តមាត់ជ្រូកនៃដែនដីកម្ពុជាក្រោមបានចុះធ្វើសកម្មភាពឈូសឆាយនិងវក់វែងរឹបអូសយកដីវត្តមកធ្វើទីស្នាក់ការភូមិរបស់ខ្លួនគណៈប្រជាធិការវត្តនិងពុទ្ធបរិស័ទនឹងធ្វើការតវ៉ាតែដែលជារងការគំរាមកំហែងពីសំណាក់ក្រុមអាជ្ញាធរនោះទៅវិញខ្ញុំកណាសូមឲ្យប្រតិភគុណជួយរៀបរាប់អំពីហេតុការណ៍ដែលកើតឡើងនោះហើយយ៉ាងដូចម្តេចដែរក្នុងថ្ងៃនោះកណាចម្រើនពរបងក្នុងហេតុការណ៍ដែលអាជ្ញាធរយួនបានទៅធ្វើទីស្នាក់ការក្នុងដីវត្តតំពូងក្រោមដែលជាវត្តកំណើតរបស់អង្គខ្ញុំកណាគឺហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី6ខែធ្នូឆ្នាំ2017ដែលអាជ្ញាធរយួនបានទៅឈូសឆាយបោះប្លង់ដើម្បីធ្វើទីស្នាក់ការរបស់ខ្លួនទាំងមានការអនុញ្ញាតអំពីប្រចាំអធិការនិងតាចារគណៈកម្មការដែលជាអ្នកគ្រប់គ្រងថែរក្សានៅក្នុងអារាមដ្ឋាន
ជាងការឈូឆាយនៅដីរបស់វត្តព្រមទាំងអត់មានការអនុញ្ញាតអត់មានការសញ្ញារបស់ត្រាពីណាមួយដែលចំពោះថាឲ្យធ្វើដែលផ្នែកខាងអាជ្ញាធរទៅធ្វើទាំងអត់បានការអនុញ្ញាតហើយដូច្នេះការដែលធ្វើនេះគឺធ្វើទាំងបង្ខំចិត្តឯងអត់បានស្នើសុំប្រចាំអធិការឬក៏សុំការសញ្ញាពីប្រចាំអធិការនេះគឺប្រតិការនេះបានកើតឡើងនៅថ្ងៃទី6ខែធ្នូបងក្រោយពីប្រចាំអធិការព្រះសង្ឃរួមជាមួយពុទ្ធបរិស័ទជើងវត្តនោះបានតវ៉ាចំទាស់និងឲ្យរុះរើយកគ្រឿងបរិខាសំណង់ទាំងអស់នោះចេញពីវត្តនៅពេលនោះក៏កើតមានជាចំណោះពាក្យសម្ដីដោយក្រុមចិនជិតយួនទាំងនោះគម្រាមកំហែងដោយប្រើពាក្យជេរប្រមាថពាក្យអសុរោះនិងសម្ដីហិង្សាដាក់មកលើព្រះសង្ឃនិងពុទ្ធបរិស័ទអីនោះជាដើមខ្ញុំគណៈចង់ឲ្យព្រះដឹកប្រគុណជួយរៀបរាប់អំពីចំណោះនៃពាក្យសម្ដីនោះតើតើចំណោះយ៉ាងដូចម្ដេចដែរក្នុងពេលនោះហើយតើក្រោយមកទៀតនោះខាងពួកអញ្ញាធម៌យួននោះគេបានរុះរើចេញទៅតាមសំណុំពររបស់ព្រះសង្ឃនិងពុទ្ធបរិស័ទឯទេគណៈធ្វើក្នុងចំណោះរឿងនេះដែលផ្នែកខាងព្រះសង្ឃបានតវ៉ាមិនឲ្យអញ្ញាធម៌ណាគុំមកធ្វើនៅក្នុងទីស្នាក់ការនៅក្នុងអារាមដ្ឋានវត្តគឺបានតបតេងនិយាយទៅគឺប្រសងប្រើដោយខន្តីធរគឺអត់បាននិយាយពីអីធ្ងន់ធ្ងរទៅលើផ្នែកខាងអាជ្ញាធរទេដល់ពេលក្នុងអង្គប្រជុំនោះគឺផ្នែកខាងអាជ្ញាធរមានឋានៈឃុំមានឋានៈភូមិហើយក៏មានអតីតឋានៈឃុំផងដែរបានប្រើពីគេថាអសរុបប្រើពីមិនល្អចំពោះប្រសងគម្រាមកំហែងថាអានិញវានឹងជាប់គុកវានឹងជាប់គុកវានៅនឹងអត់បានទេវានឹងជាប់គុកអញ្ចឹងពាក្យនេះក៏បានថតជាសម្លេងទុកផងដែរគឺបានគម្រាមកំហែងបាននិយាយពាក្យមិនល្អមកដាក់លើប្រសងនៅក្នុងពេលអង្គប្រជុំនឹងពោក្រោយពេលរឿងហ្នឹងហើយពួកគេបានរុះរើតាមសំណើរួចហើយការស្នើរបស់ប្រសងក៏បានស្នើសូមឲ្យផ្នែកខាងអាជ្ញាធរនេះដើម្បីផ្អាកឬក៏រុះរើនៅកន្លែងនឹងគុំធ្វើនៅក្នុងទីអារាមឋានទៀតឬក្នុងទីវត្តទៀតទៅធ្វើទីកន្លែងផ្សេងផ្នែកខាងអាជ្ញាធរក៏គេបានផ្អាកក្នុងការធ្វើនេះមួយរយៈគេថាគេនឹងផ្អាកធ្វើសិនប៉ុន្តែដល់មកដល់ពេលនេះក៏មិនតន់ឃើញគេនឹងទៅចាប់ផ្ដើមធ្វើអីទៀតដែរគឺគេបានថាគេផ្អាកសិនហើយគេនឹងរកដំណោះស្រាយក្រោយគេគ្រាន់តែប្រាប់ចិត្តបងតាមដឹងនៅថ្ងៃបន្ទាប់មកនឹងខាងក្រុមអាជ្ញាធរយួននឹងបានកោះប្រជុំជាមួយនឹងព្រះសង្ឃគណៈកម្មការវត្តនិងពុទ្ធបរិស័ទដើម្បីពិភាក្សាលើបញ្ហាសាងសង់ទីស្នាក់ការភូមិនឹងដែលអាជ្ញាធរយួននឹងសាងសង់នៅលើដីវត្តនោះតើលទ្ធផលយ៉ាងណាដែរក្រោយពីបញ្ចប់អង្គប្រជុំពិភាក្សាលើបញ្ហាដំណាក់ដីធ្លីនឹងគណៈលទ្ធផលដែលរួមនៅក្នុងអង្គប្រជុំនោះតាំងពីម៉ោង9ព្រឹកចិត្តតទៅម៉ោង10ក៏ជាម៉ោង10អង្គប្រជុំនោះគឺបានប្រសង់គឺផ្នែកខាងប្រសង់គឺលោកបដញ្ញាថាដីវត្តនេះគឺអត់បានឲ្យទៅអាជ្ញាធរទេគឺព្រោះអីលោកអត់ហ៊ានអនុញ្ញាតគឺដីដែលជាដីដូនតាពីដើមមកលោកបដញ្ញាថាអត់ហ៊ានឲ្យទេហើយផ្នែកខាងពុទ្ធបរិស័ទក៏យល់ព្រមតាមប្រសង់អត់អនុញ្ញាតឲ្យផ្នែកខាងអាជ្ញាធរនេះធ្វើដែរអញ្ចឹងដីនេះគឺគ្មានអ្នកណាមួយហ៊ានអនុញ្ញាតឲ្យធ្វើទេរហូតមកដល់ពេលនេះអាជ្ញាធរក៏ក្រំតែគេថាគេប្រអាចធ្វើមួយរយៈសិនគេនឹងរកដំណោះស្រាយក្រោយទៀតគណៈនៅក្នុងអង្គប្រជុំនោះតើមតិភាគច្រើននឹងគេចង់ឲ្យអាជ្ញាធរយួននឹងសាងសង់ទីស្រុកការនៅក្នុងដីវត្តរបស់ខ្លួនឬក៏មានការប្រឆាំងចំតោះយ៉ាងណាដែរនៅក្នុងកិច្ចប្រជុំរកដំណោះស្រាយនោះណានៅក្នុងមតិភាគច្រើននៃក្នុងកិច្ចការអង្គប្រជុំថ្ងៃនេះគឺភាគច្រើនគឺបានយល់ព្រមតាមប្រសងអត់អនុញ្ញាតឲ្យផ្នែកខាងអាជ្ញាធរនេះធ្វើទេចំណែកភាគតិចដែលបានឃើញគឺផ្នែកខាងអតីតគណៈកម្មការដែលត្រូវធ្លាប់ធ្វើការខាងអាជ្ញាធរគ្រប់ធ្វើការរួមយកគ្នានៅក្នុងឃុំក្នុងស្រុកគេអនុញ្ញាតឲ្យធ្វើគេយល់ព្រមប៉ុន្តែមតិភិជ្ជរនៃប្រសងនឹងគណៈកម្មការគឺយល់ស្របមិនឲ្យធ្វើគឺយល់តាមប្រសងដែលជាប្រចាំអធិការព្រោះនៅក្នុងចំណុចនេះគឺបែបហ្នឹងហេតុអីបានមានមតិភិជ្ជរនឹងគ្រប់ត្រឲ្យសាងសង់
thì sân nga phùm rồi bà nhà thay dồn nó lời đầy vót mùa nè đấy mà nấy đi con ai lời bình chạc phó tàng nửa hết phó là hết đấy bạn miền khả nà cảm cả đề miền phía tích cũng cắt không trọc nè đòi xa trên phố nó không chụp nói đến cứ phía chân nơi phần này hàng một chụp thamá chỉ chung cỏ chân cái cỏ chân là chính bầm ra ca hồi phần này hàng rốt thì trở ca lui tầm bay trên chân chi bực hiệp cổ xa đời miền ca cổng riêng cổng hàng y bình tĩnh bình tôi tới hay nạ nâng cỏ hiện tí to qua và chăng chì mùi phần này hàng ở nhà thó có sốc chất bầm ra luôn tầm bay ở nhà thó là chính mà tệ nâng cứ vớ tiền ở ban hàng ở nhà bị bật sóng từ vừa ca hồi kế tiền luôn nâng trở về bằng khoảng mà dù là chả dù là khơi thì chả cứ bạn nâng nhưng mà nói trong ôi bà đại tập quân chui lực lang ẩm pi đầm nà đầm tôn bảo vọt rồi bảo đầy vọt tùm buông cầm nâng đè là rập rập ẩm nạt dồn trong một tình truyền đầy vọt dọc thôi chỉ cảm ơn sạch nâng rồi bậc cả than sang sông thì sẽ là cả nó có bài phum rồi có thì sẽ là cả phum ít nữa thắt ta đầm nà rửa nước giang đôi mắt đấy đầm nói cái nào có đầm nà rương nó không đầy vọt mà đầy vô ca bạc bò rồi có rôn ca lộp sức bì ở nhà thò dốn đầy bà mà cứ tì sẵn ca nâng cứ mình bèn tớp tới miên nó ngay tì bỏ môi khát nông tê hay là gì vì đầy vọt cứ đầy vọt nâng miên chùm luôn tùm hống bay thật tà chiên hay ở dụ ca vọt có chiên bay rồi chứ nằm mọc ở đây nó không đầy vọt đi cứ đám lái và chào ăn thì ca bốn lô bàn trời nay khang ở nhà thọ thân nặng khung sau sống với tinh sát ca đây vận tải tinh sát ca tôi ở mỗi bài chỉ vùng quê mát buồn trùng ở thôn bờ mạn tế hay ca để thưa tinh sát ca đấy cứ thưa miền cẩm nọc năm sáu bốn trần trâu chứng thật trâu thưa chín năm ná đồng bay đừng rửa trái như đừng cửa rụng rơ từ thưa tinh lại xây rồi hốt một đòn cày mọc tiền và chào ăn thì ca cày lô bàn lớn cày móc bàn chỉ dùng chín năm mọc hai đấy còn miền phần này thằng ở nhà thọ thằng nặng khung nứng sông thưa bồng con rưng bẩn tụt ở nhà máy đâu cả lại tin là cả chặt nền ấy và xong bây giờ ăn thì cá lô còn pro mạng ở nhà tế lô to qua chỉ chặt ăn lớn rồi hốt bán sinh ngặt mười dạ tử chiến ca để sinh ngặt mười dạ hơi ở nhà thọ đi còn ở miền chất trong bàn đầy quan tiết bố tư bàn màu thưa sông thưa tì sân ca nữa thưa tì sân ca để bắt chụp bắn rồi thứ hai để tham ban rì ca bò đầm biển nữa ngày thì bộ môi khai thân nữa cứ ban mọc thưa nữa cứ nó không đầy vót tùng húng bẩn đói bộ môi là tọt mát tổ tưng pram mát à nó cứ nó không phong để thưa tì sân ca chậm này nơi tì điện khẳng cáo giờ ở toàn bàn cơ thể cái tha cái này dây cái tha cái được thưa tì sân ca hai cái đường quay ở chặt tròn và đưa hơi nhưng cơ thể cái ọt quay để vừa ấy thưa hơi cái đường tụt lại xa đầu đầu xa khơi hai khang là cô bán cứ ở nhà thò nâng mọc thưa tì sân ca rồi bọc luôn được nó quát và chào ăn thì cá luôn nó quát ban để bị on tiết và xin lô có ăn hiện tranh mục tỏ vàng nào mỗi lô có một men chỉ côn sốc được không quát lô bị sốc cá áo họ bút một thôi chỉ và chào ăn thì cá nâng chính tham chỉ côn sốc to để tham cầm bông từ sắc xa được ai khai ra tập bé để miên đầm rơi ca chích nâng và lon này hơi khai tiếp và lon này hơi tham có lưu đầm nâng đi chính ọt lon mình bán tham còn là mau tiền còn không chất tiền miên chăn tiền than đừng to ba đầm bay cầm mọi nhà thò đứng liên biến dục đầy vọt ở bàn chính tham có tranh bông to ba hơi có ban sơ xe chỉ xa bò đầm biến đầm bay nhà ao bị ok khế hơi nhà ao chun bị chuột xịt ra đầm bay luôn đầm nóc ra số ta hai đầm bay ban tham mình thưa cả đang thưa để khất từ đầm thanh lớn hơi được mạnh ban tham nhà sầm lên để chun ao này càng bị ok khế hay bị phục độ từ scott pro tham cực thang này càng ở nhà thò nên mọc thưa nơi không tì bọt nữa cứ thưa ở ban cả ở nhà tề chính bữa tham thưa cả đang thưa để khất thưa từ ở cái cứ đôi tiền thưa ở với cái gọi mưa đó là nữa tớp tham prao vị thi nưng đầm bay ao phanai khang scott lốp từ tour scott hay đầm cam bứt đầm bay lốp đầm nong sài chú tham pro ý đầm sài phải nhận là cam chỉ cao đôi chi ở ti ho phanai khang và song để nơi khác khác để quân liều ni ở chợ đám đi chợ tai chợ đám đại từ miền ca chạm luôn ở chợ đám cứ ở miền ca trang chi lịch khất mọc chạm luôn ấy cứ mọc chạm tại mà đòn ở chính miền tây thưa là bài ca nên cùng ho ao scott lốp cứ ta mà đang sử dụng facebook nưng khơi hết từ tour scott đầm cam bứt đầm bay chui chỉ đông chơi ăn tràng cũng được không được nưng
tớp thma nâng thưa đòi vị thí nâng cơ hội đòi thma miên bị chọc bà căn bị ảnh nhạc thoa nâng thà thma nâng bà chọc bà căn kì phòng tay dụng tay vọt ảnh chí chút hay kì thà thma nâng thưa nâng cục khô chấp bắp ở chính kì thà kê đừng chạm đặt cục thma nâng chọc cục tớp bản đào ở thma nâng hịt luôn mọc sọc ngài vừa cái nào khi nhóm cái trong đừng chấp bắp ảnh tích ảnh bì cầm rôn đại kê cầm rôn thà sang xong thì sẵn cả phùm thma nâng ta tầm hôm bà mạng đấy à về đại kê cầm rôn nâng thưa nó nè cầm rôn đại kê thưa nó cứ bật đói đọc của mùi mẹ tổ tấn bạc mẹ nâng cứ nâng nông phong đại kê thưa đại kê cú hai đầm bái kì riêng chìa tì sẵn cả chấm này tì liên nơi khẳng bốc để xâm rạp riêng ấy tiết ở nông dương ngọt bàn kết đấy kì còn đại kê tránh thà kê thưa đọc của mùi mẹ để bán đừng làm vì sọt nơi khẳng chương quát đại bàn từ vẹt về hơi cho thì cả chả nướng nướng tầm hôm bao màn để kê cầm ruộng thắt sang sao thay vậy là chả tròn thì sạc cả chả nướng cơm miên tầm hôm bổng mùi mẹ bốn chung hai miên một cô tông rồi bảo kê nướng nấu hàng mục nướng tiết tì liền nướng có thông đáy nướng đầy vọt nướng cái nào hơi tây đây đây chầm ngày tây đây đây kê sang sao thì sạc cả nướng chầm ngày bị vọt nướng rồi giờ chắc ngày bao màn phải chụp bao màn mệt đó tí đây để thưa tí sanh ca nên bởi vì rùm máu cứ nâu mung là bong khẳng lách này vót bởi kịch bị quạt đại và song công nấc máu cứ đầm lồn xài muối cứ ba chi cho mà rồi mai đây hay bởi kịch bị lau chiết tới cứ cho lau chiết tại mà đòn lau chiết thùng của tí sanh ca cái nào ai lấy khi nhắm cái nào vừa một rừng bắt đầu khôn ở rập bờ đại bắc quân vinh mùa lễ hết với ban chi bờ đại bắc quân nâng sầm lại chặt rập phía khôn một sọc mai vinh hết đây đấy nè đòi rương này có cứ rương đầy để tầm non chỉ môi ở nhà thò dù này hết để bàn một lượt sức một lượt vọt má chính tham có tranh mục to ba hơi có bán sai sầm lên hay bấm học ta mình đang sừng công Facebook nâng bị OKK phong hơi ở nhà thò dù nâng có bàn trong và căn thát thật mà nâng là gì bị ọt đa bổng phục bổng phốt phần này khang ở nhà thò nâng nó không mình đang sừng công Facebook vừa ơi bởi tên Việt Nam nước biên ca chưa được chưa tớp nay khang ở nhà thò nứng cho bà căn tham bẹp nâng hơi có ru vị thí đồng bay chạp tham hay được chứ nè tớp tham ru đồng nọc sải đồng bay khi luôn mọc sọc mai mọc đầu sọc ngày đi là hết ấy đây địch quân chiên đo ca sầm lại chặt rật kịch phía luôn đòi còn đây kỳ cho thay dương sai bò đầm miền mình bứt trăng chầm lịch nít cái na ai về bàn tha bà sinh chơi dương sai bò mình bò đầm miền mình bứt anh nó kỳ ai cho dương sơn kè prè rồi co kẻ đầm rơi là nguyễn cứ vì chọc sai tới hết đấy bạn đó thân ạ dừng từ đặt trình vì sao công nợ nè chụp phụ rừng nến với không ông và chúng biết là gì thật má sai bò đầu biên một bệnh còn tái ca bất cứ bò đầu biên cứ miền bệnh đại lại nhà thò nến rụng lột xích một lỡ đầy bọt mà chính bò đầu biên nến bị sụp sai tới khai thân ạ lỡ đầu tây tiết cái đấng thật này càng khung này càng sâu nến rụng lột một biên lỡ đầy bọt mà hơi ca để thay rót màu thì luôn màu nến cứ kê ọt bàn màu to tuần tế cứ bàn từ rộng địch quân để chỉ cần nặng xong đầm bay prap đầm nào rương thật mà nến chính cứ nặng vọt ọt bàn thì tê đối chứ nó tớ cần nặng xong hôm nay khang lô bàn bắt đầu đầm nâng ọt mà nến rộng lâu dần ná đầm bay rộng đầm nóng xoay thì luôn này rồi hoặc được nông bê nâng chính thay mà có bàn thì luôn màu tèng miên cái nạn xong đem cái xong để lộ bàn tạm bún là bày ở kênh ấy phát ở hơi để quân đây như tham miền kê từ bạc nâng ta khang nào để từ bạc bạc để quân đại chia mình trời xong nâng hôm nay khang để nhà thọ từ đó khang mình trời xong nữa cứ hôm nay khang sốc nên hôm nay khang khùng hôm nay khang sốc nên hôm nay khang khùng để tham ban từ tua được nâng ông pi và xong to để lộ bàn tạm thà ban từ xu non vì địch quân rương tham ăn rồi hôn tăng bị bực rồi hôn từ để mà đòn cho nên để này càng khung này càng sốc nên từ xu non vì bài nhà hát để tham ăn bàn bầu hoa không bàn tay cùng Facebook nên bài nhà để tham ăn bàn to và chỉ cho nên không ra mặt than để thì tập tên chỉ mua nhà thọ duẩn nữ vợ tham ăn thôi hơi khang nhà thọ để từ tù biên bạc mình trời xong đầm bay ở bà địa bà quân đặt phía khuôn nâng kê bạp bình chia từ mình trầy xong khét nâng dàng mấy đế bàn địa quân nâng bạp địa quân thắc chạm bạch trở tới rập kịch phía khuôn nâng chụm nói đi thamá tự tuôn bàn đại lô bạp thamá thamá nâng nâng ở bàn tê trở tới rồi bởi sân chi mình rót kê nâng mọc chọc
គេនឹងមកចាប់ហ្នឹងចំណុចនេះអាត្មាទទួលបានប៉ុណ្ណឹងលោកមាននិយាយថាគេគម្រាមកំហែងថាចាប់ខ្លួនឬក៏ស្អីទេបានយើងបានលោកប្រាប់ថាត្រូវតែរត់ខ្លួនទៅខ្លួនមានលោកនិយាយថាគេបានគម្រាមកំហែងថាបើសិនជាអាត្មានៅក្នុងនេះគេនឹងគម្រាមកំហែងឬមួយក៏គេចាប់សិតឬក៏គេចាប់អាត្មានឹងយកទៅដាក់គុកព្រោះហ្នឹងចំណុចនេះគឺអញ្ចឹងកណាវិលមករឿងដែលតែទៅនឹងការផ្សាយព័ត៌មានវិញគណៈថាហេតុអីបានជាគេដឹងថាប្រដីប្រគុណនឹងជាអ្នករាយការណ៍បញ្ហាដីធ្លីនេះទៅកាន់ប្រព័ន្ធផ្សព្វផ្សាយក្នុងនោះមានវិទ្យុសម្លេងកម្ពុជាក្រមនិងវិទ្យុអសិស្រ័យជាដើមគណៈចំណុចនេះគឺដោយសារអាត្មាបង្ហាញនៅអ្វីដែលជាការពិតអញ្ចឹងអាត្មាបង្ហាញបង្ហោះតាមបណ្ដាញ Facebook ហើយខាងផ្នែកខាងវិទ្យុអស៊ីសេរីហើយ VOKK ក៏បង្ហោះនៅក្នុងបណ្ដាញសកលលោកដើម្បីឲ្យសកលលោកបានទទួលស្គាល់បានដឹងពិតថាអញ្ញាធរយួននឹងបានរំលោភបំពានឆ្លៀតពៀនមកលើដៃវត្តពិតមែនអញ្ចឹងការបង្ហោះនេះគឺការពិតថ្មធ្វើទាំងអត់មានក្រែងរអែងគឺថ្មនិយាយការពិតទើបអញ្ញាធរនឹងបានដឹងនៅរឿងនឹងហើយក៏បានចោតប្រកាន់មកត្រង់ថ្មតែម្ដងក្នុងពេលអង្គប្រជុំនោះគឺនិយាយចង្អល់មុខថ្មតែម្ដងអំពីរឿងបញ្ហានឹងនៅក្នុងរបាយការណ៍មួយដែលផ្ញើទៅកាន់សាភ័នខ្មែរកម្ពុជាក្រមប្រដេចប្រគុណបានលើកឡើងថាកន្លងមកនោះអាជ្ញាធរយួននឹងបានធ្វើការតាមដានសកម្មភាពរបស់ប្រដេចប្រគុណគ្រប់ជំហានចេញចូលទាំងអស់និងប្រដេចប្រគុណក៏ធ្លាប់ត្រូវបានអាជ្ញាធរយួននឹងក៏ហៅទៅសួរនាំជាច្រើនលើកច្រើនសារហើយបើតាមរបាយការណ៍ដែលនោះបានបង្ហាញថាការក៏ហៅនេះរហូតដល់12លើកឯណោះតើប្រដេកប្រគុណធ្វើសកម្មភាពអ្វីខ្លះដែលរហូតដល់អាជ្ញាធរយួនតាមដានរហូតដល់ហៅទៅសួរនាំច្រើនលើកច្រើនសារយ៉ាងដូចនេះគឺសកម្មភាពដែលអាត្មាបានធ្វើនៅក្នុងដែនដីកម្ពុជាក្រមគឺភាគច្រើនអាត្មាដើររៀបចំបន្ទានច្រើនហើយអាត្មាបង្ហោះនៅតាមបណ្ដាញសង្គម Facebook អាត្មាប្រើប្រាស់ពាក្យកម្ពុជាក្រមឬក៏ខេត្តអតីតខ្មែរដូចជាខេត្តប្រតិពាំងខេត្តមាត់ជ្រូកអីជាដើមដែលអាត្មាប្រើប្រាស់រដ្ឋាភិបាលបានទៅបង្កើតកម្មវិធីបន់នៅឯទីក្រុងព្រៃនគរនៅគូជីដែលជាតំបន់កម្មកតាកម្មការរំលីខ្មែរយើងទៅធ្វើការនៅទីនោះថ្មបានបង្កើតកម្មវិធីចូលឆ្នាំនៅទីនោះហើយអាជ្ញាធរនឹងក៏បានហៅថ្មទៅសួរនាំហេតុអ្វីក៏ធ្វើរបៀបនឹងរបៀបនឹងនៅនេះមិនទៅធ្វើនៅវត្តគឺរឿងនឹងក៏បានកន្លងផុតទៅរហូតមកដល់រឿងថ្ងៃថ្មទៅដល់វត្តអតីតវត្តក្រាំងដែលនៅស្រុកស្វាយទងកម្ពុជាក្រមអាជ្ញាធរនឹងក៏បានហៅអាត្មាទៅសួរនាំទៀតហេតុអ្វីក៏អាត្មាទៅសម្ភាសទៅនិយាយអំពីវត្តនឹងអីព្រោះអីវត្តនឹងវិបត្តិទៅហើយដោយសារអាត្មាយល់ឃើញថាអ្វីដែលជារបស់ខ្មែរវត្តនឹងក៏នៅមានខឿនមានប្រវត្តិមានពុទ្ធបរិមានៅដល់ហើយទៅអាត្មាទៅយកព័ត៌មានអាត្មាទៅថតរូបថតអីដើម្បីស្រាវជ្រាវមកវិញហើយការដែលអាត្មាបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook នេះគឺអាត្មានិយាយអ្វីដែលជាការពិតដែលមាននៅក្នុងប្រវត្តិសាស្ត្រដែលអាត្មាបានដឹងអាត្មាបានរៀនទៅអាជ្ញាធរយួននឹងតែងតែតាមដានខ្លន់មើលអាត្មាជានិច្ចរាល់សកម្មភាពរហូតដល់អាត្មាចាញ់ពីវត្តនឹងគឺតែងតែមានគេតាមដានរហូតមកដល់សប្ដាហ៍ថ្ងៃនេះបងណាក្រោយពីប្រដេប្រគុណបានភៀសប្រកាយមកដល់ស្រុកខ្មែរនឹងតើប្រដេប្រគុណបានទៅជួបខាងណាខ្លះដូចនៅសុកខ្មែរនឹងមានខាងអង្គការសមាគមខ្មែរកម្ពុជាក្រមនេះជាដើមនឹងតើប្រដេកប្រគុណមានបានទៅជួបដែរទេហើយបើមានតើខាងអង្គការសមាគមខ្មែរកម្ពុជាក្រមនឹងគេមានបានអន្តរាគមរឿងនឹងទេគណៈហើយការដែលថ្មបានទីខ្លួនមកដល់សុកខ្មែរនេះថ្មបានទៅជួបផ្នែកខាងអង្គការសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សហើយក៏បានទៅសម្ភាសបានទៅនិយាយអំពីបញ្ហានឹងហើយផ្នែកខាងសមាគមខ្មែរកម្ពុជាក្រមក៏យកចិត្តទុកដាក់ខ្វល់ខ្វាយរឿងអាត្មាហើយក៏បានផ្ញើជាវីដេអូផ្ញើជារបាយការណ៍នេះទៅសហព័ន្ធខ្មែរកម្ពុជាក្រមដែលនៅប្រទេសអាមេរិកហើយក៏អាត្មាបានទៅជួបមួយផ្នែកទៀតគឺផ្នែកខាង UN ផ្នែកខាងសិទ្ធិមនុស្សនៅប្រទេសកម្ពុជានេះអញ្ចឹងអាត្មាបានទៅជួបពីរកន្លែងទៅហើយក៏ជាចុងក្រោយប្រដេកប្រគុណមានអ្វីចង់បន្ថែមឬសំណុំពរអ្វីខ្លះទៅកាន់សាព័ន្ធខ្មែរកម្ពុជាក្រមនិងស្ថាប័នដែលគេធ្វើខាងលើវិស័យផ្នែកសិទ្ធិមនុស្សនោះដើម្បីឲ្យជួយអន្តរាគមន៍តាក់ទងនឹងករណីប្រដេកប្រគុណណាចំពោះរឿងនឹងគឺអាត្មាសូមសំណុំពរដល់ផ្នែកខាងស្ថាប័នអង្គការសិទ្ធិមនុស្សនិងសហព័ន្ធខ្មែរកម្ពុជាក្រមសូមធ្វើយ៉ាងណារោគយុតិធម៌ជូនអាត្មាផងហើយរោគយុតិធម៌ជូនវត្តអាត្មាដែលកំពុងតែរងការ
បាត់បង់ចិត្តនិងបាត់បង់ដៃវត្តមួយប្រងទៅហើយហើយដូច្នេះសូមរោគយុតិធម៌ហើយក៏សូមឲ្យផ្នែកខាងអាជ្ញាធរវៀតណាមផ្នែកខាងអាជ្ញាធរវៀតណាមនឹងដើម្បីធ្វើយ៉ាងណារោគទីដៃដតីទីដៃកន្លែងផ្សេងឬក៏ទិញកន្លែងផ្សេងទៅធ្វើបានហើយក៏សូមកុំធ្វើនៅក្នុងដៃវត្តទៀតព្រោះអីដៃនឹងជាដៃគេដំណើរពីដូនតាគឺគ្មានអាណាហ៊ានអនុញ្ញាតឲ្យទេហើយក៏អាត្មាសូមជំសំណូមពរផ្ទាល់ខ្លួនរបស់អាត្មាគឺសូមឲ្យខាងសហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាផ្នែកខាងអង្គការសិទ្ធិមនុស្សស្ថាប័នគ្រប់ជាន់ថ្នាក់ជួយជ្រោមជ្រែងអន្តរាគមន៍អាត្មាផងព្រោះអាត្មាបានភៀសខ្លួនមកនេះក៏មិនអាចធានាបានថាសុវត្ថិភាពល្អ 100% បានទេមិនដឹងគេខ្លំមើលយ៉ាងណាហើយក៏មិនដឹងមានអ្នកណាតាមដានយ៉ាងណានោះដែរអញ្ចឹងនៅភ័យព្រួយច្រើនជាពិសេសគឺញាតិមិត្តបងប្អូនប្រសង់ប្រចាំអធិការដែលកំពុងតែនៅកម្ពុជាក្រៅឯនោះចំពោះបញ្ហាហ្នឹងគឺអាត្មាចង់បន្ថែមឲ្យសូមជម្រាបជូនដល់បងប្អូនខ្មែរកម្ពុជាក្រៅក៏ដូចជាប្រសង់នៅក្នុងខេត្តមាត់ជ្រូកឬក៏ជាប្រសង់នៅក្នុងវត្តអាត្មាផ្ទាល់តែម្ដងគឺធ្វើយ៉ាងណាដើម្បីការភ្ជាប់នៅមនសិការគឺឆន្ទៈដើម្បីដែលយើងជាកូនខ្មែរនេះរក្សានៅអ្វីដែលជារបស់យើងដូចជាវប្បធម៌ប្រពៃណីឬក៏ដៃធ្លីរបស់យើងកុំឲ្យត្រូវអាជ្ញាធរឬក៏ជនជាតិយួននេះឆ្លៀតពៀនបំពានផ្លន់យកទៀតយីរឹងយើងត្រូវតែប្រកាន់ភ្ជាប់មិនថាប្រសង់នៅក្នុងខេត្តមាត់ជ្រូកស្រុកស្វាយទុំឬក៏ប្រសង់នៅខេត្តណាទេដូចជានៅខេត្តព្រះតំពាំងដែលមានការរួមការប៉ះទង្គិចជាមួយផ្នែកខាងយួនដែលទៅបំពេញដៃវត្តអីជាដើមអញ្ចឹងអញ្ចឹងខ្ញុំកណាក៏សូមផ្ដាំហើយក៏សូមជូនសូមតែម្យ៉ាងបងអត់តាទោះយ៉ាងណាក៏ដោយយើងធ្វើអីក៏ដោយតតែយើងហ៊ានលះបង់ទើបយើងបាននៅអ្វីអ្វីក្រុមយ៉ាងដូចជាវីរៈបរិសុទ្ធរបស់យើងមានអង្គាសើងគួយជាវីរៈបរិសុទ្ធដ៏ឆ្នើមដែលបានលះបង់ជីវិតដើម្បីពុទ្ធហេតុជាតិនិងសាសនាអញ្ចឹងយើងជាគំរូលោកជាគំរូសម្រាប់យើងជាតំពាំងស្នងរស្មីចំនួនក្រោយហេតុដូច្នេះយើងត្រូវតែប្រកាន់ខ្ជាប់នៅឆន្ទៈល្អនេះដើម្បីកុំឲ្យបាត់បង់អ្វីដែលកំពុងតែមាននៅលើទឹកដីកម្ពុជាក្រោមទៀតនឹងថ្មគ្រាន់តែបន្ថែមប៉ុណ្្នឹងដើម្បីឲ្យបងប្អូនខ្មែរយើងតាំងចិត្តទាំងអស់គ្នារក្សានៅអ្វីដែលមាននៅក្នុងដែនដីកម្ពុជាក្រោមកុំឲ្យបាត់តទៅទៀតបងចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា